េងទៅណាអូនមកទៅទាំងចាតែមកខ្ញុំឲ្យអូនខ្ញុំទៅផ្លូវនឹងដែរតាមកអូនមកបងទៅលេងអស់សិនណាអរគុណលេងអរគុណតាមកទឹកសំភួរខ្ញុំរបស់ខ្លួនខ្ញុំពីពួកមួយនឹងបាល់ឲ្យគ្នាគ្រប់ទីចាអត់ទាំងចាណា